នេះយើងតនេពេកបាទតាំងព្រឹកតែម្ដងបាទមើលតែក្បាលទៅបាទ អញអស់និយាយមក ចង់ទៅលេងចូលគីបាទលេងចូលគីថាមានអីលក់ខ្លះOK, let's go. OK ឥឡូវចេញពីផ្ទះហើយបាទយើងទៅយកគ្នាម្នាក់ទៀតសារដើម្បីបានចេញដំណើរទៅជាមួយគ្នាបាទ OK ឥឡូវយើងយកបានហើយយើងចេញដំណើរទៅហើយក៏ស្រាប់តែជួបរឿងមួយថា អញមិនឃើញអត់ចង់ឃើញអញមិនចង់ឃើញអញមិនចង់ឃើញអ្វីទាំងអស់ OK ឥឡូវយើងកាត់ត្រង់ចោលហើយបាទយើងជិះមករកកន្លែងចាក់សាំងសិនបាទឥឡូវចាក់សាំងសិនមកអើយចាក់សាំងមកបាញ់មកយើងជិះដើរលេងមកស្រឡាញ់បាទមើលមកជិះម៉ូតូលឿនដល់ខនេះតាមផ្លូវខ្សោដល់ផ្លូវគ្រូហោមបាទឥឡូវចិត្តដល់ផ្លូវនេះហើយបាទឥឡូវដល់ហើយបាទផ្លូវជាតិដល់ផ្លូវជាតិវិញហើយបាទដល់ផ្លូវជាតិស្រួលហើយបាទជិះមកកឹបជិះលើដល់យើងមកថតយើងខ្លួនឯងហើយបាទ ឥឡូវយើងមើលទេសភាពព្រៃភ្នំព្រឹក្សាអ្នកតាវល់សិនទៅបាទមកជីមផ្លេត10ធីម7បាទឥឡូវជីទៅផ្ទះបាទមើលលេងលេងទៅណាបាទឥឡូវចាស់ជីជីទៅបាទជីដាច់ណាដាច់ណីទៅបាទជីមិនយូរទេបាទក្រៅវាមិនសូវលឿនបាទឥឡូវជីមិនតំឡើងទៅមុខទៀតហើយបាទមើលទៅនៅតាមស្រុកតាមភូមិគេរៀងអែមណាស់ណាឥឡូវយើងថតភ្នំហើយបាទមកថតភ្នំរួចមកដល់ហើយបណ្ដោយដល់ជប់គីបណ្ដោយ OK ឥឡូវយើងមកដល់ផ្លូវឡើងហើយបាទចាឡើងឡើងបើកឡើងតាមគេតាមឯងណាឃើញមនុស្សចាទៅយើងចាទៅគេទៅបាទ OK ឥឡូវយើងចិត្តដល់គោលដៅហើយបាទមើលទៅបាទជិះឡើងម៉ូតូយើងរៀងរោរ៉ាក់ដែរឡើងលឺម៉ាស៊ីនដល់កឥឡូវចាថតថតណាបានទេសភាពដាក់ក្នុងវីដេអូបាទឥឡូវយើងជិះទៅមុខទៀតហើយបាទមកឥឡូវយើងមកដល់កន្លែងដាក់ម៉ូតូហើយផ្ញើម៉ូតូបាទឥឡូវយើងដើរទៅមុខទៀតហើយបាទ ម៉ែកប់ស្រីខ្លាំងមែនតើដើរ Yeah bro, what's up? ឥឡូវយើងមកថតឡើងមួយទៀតបាទវាតំណងណាទិញបត់ទិញអីហើយយើងក៏ចូលទៅបាទម៉ែវាចូលយើងអត់មានសមត្ថភាពជិះតុតុបាទយើងបាទត្រឹមថតតុតុហើយបាទម៉ែយើងដើរទៅបាទមិនយូរប៉ុន្មានទេកាត់ចិត្តដល់ផ្សារបាត់ហើយបាទឥឡូវយើងដើរមកដល់ផ្សារហើយក៏យើងដើរមួយជុំនោះបាទដើរមើលគេមើលឯងណាម៉ែអាវកន្លៃអែមអែមណាតានេះវាអែមចឹង ហើយដើរថតគេថតឲ្យម៉ានេះក៏អែមកប់សេរីលើឃើញអាវឃើញអីបាទតំណយើងទិញមកបាទតំណយើងអត់ទិញម៉ែដើរដើរឃើញ Air Jordan 11ម៉ែកប់សេរីលើគេយកមួយទៅបាទបើជើងជុះកប់សេរីដែរហើយយកទៅបាទលើយើងឈោចាប៉ែនេះអាប់លុយយូរខ្លាំងពេកយើងថតไปជើងមួយបាទថតកប់សេរីដែរបើជើងជុះ OK កាត់ไปនោះហើយក៏មកមើលអាប៉ែនេះលក់អាវលក់អីមកលក់គ្រឿងស្មុតលក់អីកប់សេរីខ្លាំងមែនតើហើយមកយូរប្រហែលនោះក៏ស្រាប់តែឃើញនារីម្នាក់កប់សេរីខ្លាំងមែនតើហើយកាត់ដែរដើរយូរខ្លាំងមែនតើអើយដើរដើរមានអារម្មណ៍ថាហៅកាទៀវមកហៅកាទៀវហើយយើងទៅអង្គុយហាងកាទៀវចាំគេយូរខ្លាំងមែនតើជិតកន្លះម៉ោងគេដល់ឲ្យសមត្ថភាពយើងវាដល់ម៉ែវិញអន់ចិត្តក៏រត់ដល់ចែងក៏ដាក់កាទៀវឲ្យយើងក៏ហូបទៅចឹងហូបហើយក៏យើងដើរថតចេះថតអីក៏មានអារម្មណ៍ថាឃ្លានភីសា ដើរមិញឃើញភីសាអត់ឡោតដល់ទៅរកភីសាសិនបាទថាវាអែមប៉ុណ្ណាបាទ OK ចុយម៉ែខ្មែរទេអើរោសាភីសានេះខ្មែរទេរោសាភីសាបាទឥឡូវយើងដើរទៅរកភីសា ម៉ែពេលដើរដល់កន្លែងភីសាមនុស្សច្រើនណាស់តែមើលតាមសកម្មភាពនឹងទៅបើអ៊ីនឹងវិញម៉ែកំងចិន20ប្រអប់ដែរនៅចាំអត់បាំងហើយយើងដូរ plan ទៅហូបបូលហុងវិញម៉ែពេលមកដល់កន្លែងបូលហុងនេះម៉ែកូនអ៊ីលក់ងាវនោះស្អាតខ្លាំងតែចាំមើលខ្ញុំសួរមើលម៉ែកប់ស្រីខ្លាំងតែម៉ែខ្ជូតខ្លាំងតែប្រេះទៀតដាក់ប្រេះ ហើយបាទដំណើរយើងផ្សងព្រេងរបស់យើងពិតជាអែមខ្លាំងមែនតើទិញអើយបានច្រើនណាស់ណាម៉ែចាយលុយដូចជាថៃដល់ចាយគេនេះអ្នក500 បានដល់ផ្ទះមីនេះដល់ផ្ទះមី ដល់ផ្ទះមីមួយអាទិត្យបណ្ដោយ មីមួយអាទិត្យចប់នេះឥឡូវ ម៉ែម្នាក់500 ឥឡូវធ្វើ ថ្ងៃមួយថ្ងៃម្នាក់500 ស្អីគេអើស្អីគេហើយខេតណាអត់ ថ្ងៃអនាគតយើងនឹងភ្លឺស្វាងបាទកប់ទៅនេះខ្លឹមតែហើយយើងដើរផ្ទះដើរផ្ទះហើយដើរផ្ទះដើរទៅយកម៉ូតូបាទ ទៅអង្គុយគិន តុតុនេះបើកលឿនអីដែរតុតុ លេង OK ឥឡូវចប់វីដេអូប៉ុណ្ណឹងបាទហើយ bye bye. អត់មែនចប់វីដេអូប៉ុណ្ណឹងទេ bro ម៉ែម៉ូតូផ្ទុះសេណាអើយសាមខ្លាំងតែដើរដើរចិត្ត3គីឡូOK ឥឡូវចប់វីដេអូមែនតើនេះ follow មួយផង។